តើអ្នកប្រកាន់នយោបាយឆ្វេងនិយមឬក៏ស្ដាំនិយមតើពាក្យឆ្វេងឬស្ដាំតាក់ទងនឹងជំនឿនយោបាយតាមរបៀបណាដំបូងឡើយវាពណ៌នាពីទីតាំងដែលអ្នកអង្គុយក្រោយបដិវត្តឆ្នាំ1789សភាជាតិបារាំងប្រកែកគ្នាពាក់ព័ន្ធនឹងរដ្ឋធម្មនុញ្ញថ្មីមួយក្រុមបដិវត្តប្រឆាំងនឹងរាជានិយមមិនយល់ស្របជាមួយនឹងក្រុមអភិរក្សនិយមដែលគ្រប់គ្រងរាជានិយមនោះទេពួកគេបានអង្គុយនៅក្នុងក្រុមនានាខាងក្នុងរដ្ឋសភាដោយក្រុមបដិវត្តអង្គុយនៅខាងឆ្វេងប្រធានរដ្ឋសភាចំណែកឯក្រុមអភិរក្សនិយមអង្គុយនៅខាងស្ដាំប៉ុន្តែនៅពាក់កណ្ដាលសតវត្ស1800ក្រុមអ្នកសារព័ត៌មានបានប្រើពាក្យថាឆ្វេងនិងស្ដាំដើម្បីពណ៌នាទស្សនៈនយោបាយការពណ៌នាបែបនេះបន្តធ្វើឡើងរហូតដល់សប្ដាហ៍ថ្ងៃនេះឆ្វេងនិយមជ្រុលនិងស្ដាំនិយមជ្រុលត្រូវបានពណ៌នាថាជានយោបាយជ្រុលនិយមគណៈដែលអ្នកកណ្ដាលនិយមប្រកាន់ជំហរនៅកណ្ដាល